ននេះធ្វើឲ្យស្បែកសតាំងពីប្រាឡែកដំបងបំបត្តិក្លៀកខ្មៅក្លិនក្លៀកជំរុញកោសិកាស្បែកចាស់បានយ៉ាងល្អចង់បានស្បែកសមកភ្លឺថ្លាសូមទស្សនាវីដេអូនេះដល់ចប់អ្វីដែលបងប្អូនត្រូវការមានដូចជាអង្ករបងប្អូនត្រូវយកអង្ករទៅកិនឬបុកឲ្យម៉ត់យើងត្រូវការម្សៅអង្ករចំនួន2ស្លាបព្រាបាយតែបៃតងចំនួន2ស្លាបព្រាបាយជំរើសមួយទៀតបងប្អូនអាចប្រើកាហ្វេខ្មៅជំនួសឲ្យតែបៃតងក៏បានដែរសាប៊ូដោះខ្លួន1ទៅ2ស្លាបព្រាបាយលាបខ្លួន2ស្លាបព្រាបាយទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាបធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមស្ក្រាបថ្នមៗនៅលើដៃជើងក្លៀកនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមស្ក្រាបយ៉ាងហោចណាស់អាចបាន5នាទីនៅលើផ្នែកនីមួយៗរូបមន្តនេះមិនអាចប្រើនៅលើផ្ទៃមុខបានទេសូមទុកចោលរយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដាស់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលសម៉ត់ភ្លឺថ្លាដូចប្រាថ្នាប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសម៉ត់ភ្លឺថ្លាបើប្រៀបទៅនឹងដៃម្ខាងទៀតខ្ញុំប្រកាសថាបងប្អូននឹងឃើញភាពខុសគ្នាតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង